แต่ធ្វើទៅហ្នឹងបងប្អូនហើយក៏ឆ្ងាញ់ដែរហ្នឹងហ្នឹងហើយមូណែមានរបៀបវៀតណាមប៉ុន្តែខ្ញុំដាក់ខ្ទឹមលីងដាក់ខ្ទឹមជ្រក់អីអញ្ចឹងទៅហើយដាក់សាច់ត្រីហើយឆ្ងាញ់សាតែចំហុយត្រីទៅនៅសល់ទៅខ្ញុំមិនដឹងធ្វើអីខ្ញុំនឹកឃើញតែចង់ធ្វើមូណៃវៀតណាមទៅដោយសារតាយើងមានកពឹសមានអីស្រាប់អញ្ចឹងណាបងប្អូននេះអាត្រីមីសួរហ្នឹងញ៉ាំអត់អស់ហើយយើងចោលទៅស្ដាយសាច់ត្រីធម្មជាតិបងប្អូនអើយស្ដាយម៉ែខំផ្ញើមកពីស៊ីមរៀបអញ្ចឹងទៅខ្ញុំយកអាសាច់ត្រីដែលចំហុយហ្នឹងខ្ញុំយកមកបេះលាយជាមួយសាច់កពឹសយើងហ្នឹងណាហើយច្រាំវាទៅយើងយកទៅលីងហើយលីងវាឲ្យស្ងួតទឹកឲ្យស្រួយឲ្យឆ្អិនហ្មងហើយចាំដាក់អង្គលីងតាមក្រោយអញ្ចឹងណាក៏លីងដាក់មកល្មមយើងគិតថាឆ្ងាញ់ប៉ុណ្ណាយើងដាក់វាទៅហើយលីងវាហើយយើងយកមកទុកសិនចាដោយសារយើងត្រូវអត់មានបន្លែអត់មានអីឥឡូវលាងដុសចាន់ឆ្នាំងទុកសិនហើយស្អែកឡើងបានទៅរកបន្លែរកអីមកធ្វើសោះហ្នឹងឆ្ងាញ់ដែរវ៉ាវមែនតើបងប្អូនខ្ញុំមិននឹកស្មានទេនេះខ្ញុំមិននឹកស្មានថាវាឆ្ងាញ់ដល់ថ្នាក់ហ្នឹងបងប្អូនOh my god. Oh my god. អូយឈ្ងុយអង្គលីងឈ្ងុយកពឹសហើយខ្ទឹមជ្រក់ហ្នឹងវាស្រួយហើយសាច់ត្រីវាមានជាតិឈ្ងុយផ្អែមហើយតមកទឹកត្រីកោះកុងឲ្យតែពេលខ្ញុំបានញ៉ាំអីឆ្ងាញ់ខ្ញុំមានអារម្មណ៍ថាខ្ញុំចូលតួហ្មងខ្ញុំមានអារម្មណ៍ខ្ញុំដូចបានហោះហើរទៅមកអាសាច់ត្រីជាមួយសាច់បកាហើយចូលជាតិគ្នាអូយបងប្អូនយើងឆ្នៃមែនក៏ប៉ុន្តែរបស់យើងធ្វើមួយយើងយកចិត្តទុកដាក់របស់យើងធ្វើមួយយើងយកចិត្តទុកដាក់អញ្ចឹងវាធ្វើឲ្យរសជាតិវាតាមហ្នឹងបងប្អូនមិនមែនថាឆ្នៃចិត្តធ្វើតែឲ្យពីដៃណាស្ពៃក្តោបខ្ទឹមលីងខ្ទឹមជ្រក់ទឹកត្រីកោះកុងហើយសាប៊ូណែមជាមួយនឹងសាច់ដែលយើងលីងហ្នឹងគឺដាក់ចូលគ្នាមកបងប្អូនរសជាតិវាប្លែកម្យ៉ាងសម្រាប់យើងគិតថាយើងអត់ចង់ញ៉ាំបាយយើងមានរបស់នៅក្នុងទូមានអីយើងដាក់ហ្នឹងអញ្ចឹងណាបងប្អូនអត់បានតម្រូវថាត្រូវតែដើររោនេះរោនោះឲ្យវាលំបាកអីអញ្ចឹងយើងចេះដាក់ទៅហើយរសជាតិវាមិនណយដែរដោយសារថាយើងប្រយ័ត្នប្រយែងធ្វើយើងត្រូវខំប្រឹងធ្វើការរកលុយកុំបារម្ភរឿងញ៉ាំពេកតែមិនមែនមានន័យថាមិនឲ្យគិតពីសុខភាពទេណាគិតពីរឿងញ៉ាំរបស់ដែលមានសុវត្ថិភាពតែមិនមែនឲ្យគិតពីរឿងញ៉ាំរហូតដល់ថ្នាក់អាចធ្វើអីបានរវល់តែនឹងរឿងញ៉ាំអីអូយហត់ជីវិតមានអីញ៉ាំហ្នឹងទៅស្រួលងាយ10 លើ 10យើងអ្នកចូលចិត្តបន្លែបងប្អូនអញ្ចឹងឲ្យតែមានជាតិបន្លែមានជាតិអីគឺយើងចូលចិត្តហើយទឹកជ្រលក់ហ្នឹងខ្ញុំជ្រលក់តិចដោយសារវាដិតស្រួលដាក់សាច់ញ៉ាំយូរណាស់ដឹងនេះគៀវដូចកតោអញ្ចឹងគៀវដូចកតោកាសាបុរាណហ៎នេះអញ្ចឹងបាក់ជ្រុះឯងពួកយើងហែកសបកវាអត់ស្មើអរគុណច្រើនបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូមូណែមនៅផ្ទះញ៉ាំខ្លួនឯងហ្នឹងហើយបងប្អូនយើងតនេយើងមិនថាតនេប៉ុន្តែពេលវេលាខ្ញុំគិតថាខ្ញុំដូចប្រើប្រាស់អស់លលិញហ្នឹងបងប្អូនអើយព្រឹកឡើងទៅធ្វើការចេញម៉ោង4ទៅបរៀនគុណសិស្សបន្ត2ម៉ោងបន្ទាប់មកផ្ទះឆ្លៀតធ្វើវីដេអូផុសចូល YouTube ទៀតហើយនឹងកាត់តវីដេអូទៀតព្រលឹមឡើងងើបធ្វើការទៀតហើយថ្ងៃសៅរ៍អាទិត្យគឺខ្ញុំរៀនហើយខ្ញុំស្រឡាញ់ផ្ទះបាយបងប្អូនខ្ញុំចង់បានផ្ទះបាយស្អាតធំដែលថាពេលណាខ្ញុំនឹងមានលុយទិញផ្ទះដែលមានកន្លែងផ្ទះបាយស្អាតសម្រាប់ធ្វើម្ហូបថតឲ្យបងប្អូនមើលបងប្អូនអរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយបាយ